ក្រុមហ៊ុន Honor បង្ហាញវត្តមានទូរស័ព្ទស្ដេចថតរូប Portrait Honor 200 Series ជាផ្លូវការកំពុងនឹងរួនបេះដូងអ្នកចូលចិត្តថតរូបបែប Portrait ច្បាស់ច្បាស់យុគមួយនេះក្រុមហ៊ុន Honor បានបង្ហាញវត្តមានទូរស័ព្ទស្ដេចថតរូប Portrait គឺ Honor 200 5G Memory 256 GB តម្លៃ$369និង Memory 512 GB តម្លៃ$399រីឯ Honor 200 Pro 5G តម្លៃ$549ដោយថែមជូននៅកាដូដ៏កក់ក្រៅចាប់ពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី11ខែកក្កដាឆ្នាំ2024អតិថិជនអាចកម្មង smartphone ស៊េរីថ្មី Honor 200 Series 5G នៅតាមបណ្ដាហាងលក់ទូរស័ព្ទនានានៅទូទាំងប្រទេសកម្ពុជា Honor 200 Series 5G ស្ដេចថតរូប Portrait ដែលត្រូវបានក្រុមហ៊ុនសម្រិតសម្រាំងនៅរូបរាងដ៏ស៊ីវិល័យទាន់សម័យបំពាក់នៅបន្ទះអេក្រង់ប្រភេទ OLED ដែលមានកែមកោងទំហំ 6.7 អ៊ីនជាមួយនឹងល្បឿនអេក្រង់ 120Hz ភ្ជាប់នៅបច្ចេកវិទ្យាការពារផ្នែកកម្រិតខ្ពស់ 150% ដែលមានកាមេរ៉ាប្រភេទ AI 50 megapixel 3គ្រាប់មាន sensor ធំ 7.1 អ៊ីនភ្ជាប់នៅមុខងារ AI Portrait ថតរូបបែប Studio បំពាក់នៅបន្ទះ chip ប្រភេទ Snapdragon 8S ចំនួនទី3ទំហំថ្ម 5200mAh កម្លាំងសាកថ្ម 100W សាក 15 នាទីបាន 50%និងបច្ចេកវិទ្យា wireless charge 66 W សាក 30 នាទីបាន 60% ជាពិសេសក៏មានបំពាក់នៅប្រព័ន្ធទប់កម្ដៅ 2.0 ថែមទៀតផងសម្រាប់អតិថិជនដែលចាប់អារម្មណ៍អាចកម្ងទុកមុនចាប់ពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី11ខែកក្កដាឆ្នាំ2024ស្ដេចថតរូប Portrait Honor 200 5G Memory 256 GB តម្លៃ$369និង Memory 512 GB តម្លៃ$399និងទទួលបានកាស Bluetooth និង screen ការពាររីឯ Honor 200 Pro 5G តម្លៃ$549និងទទួលបាននាឡិកា GS3 Case និង Screen ការពារ។